ថ្មីហេរសជាតិឈ្ងុយឆ្ងាញ់អូបូទឹកដោះគោរសជាតិផ្លែឈើមានរសជាតិដើមទំពាំងបាយជូរនិងស្ទ្រូប៊េរីសម្បូរដោយវីតាមីនធ្វើឲ្យសុខភាពល្អកម្លាំងមាំមួនជាមួយឱកាសពិសេសអ្នករត់ព្រៀមព្រៀមពីក្នុងកម្រិតដល់1ដល់2000រៀលទឹកដោះ22ចុះ50%អូបូក្រឡុកកាន់តែឆ្ងាញ់